ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបពិសេសគឺត្រីចំហុយក្រូចឆ្មាដែលមានរសជាតិឆ្ងាញ់មាននៅវិធីចម្អិនងាយស្រួលហើយលឿនរហ័សទៀតផងណាហើយជាពិសេសទៅទៀតនោះគឺជាមុខម្ហូបដែលមាននៅអត្ថប្រយោជន៍ល្អបំផុតចាស់ចំពោះសុខភាពរបស់យើងទៀតផងសម្រាប់វិធីចម្អិនណាបងប្អូនអាចទស្សនានៅវីដេអូជាមួយនាងខ្ញុំដល់ចប់បានណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំថ្ងៃនេះគឺនាងខ្ញុំមានត្រីទីឡាប់ខ្យាពណ៌ក្រហមនេះមួយទម្ងន់ប្រហែលជា8ខាំបងប្អូនចាហើយនាងខ្ញុំក៏មានបន្លែបន្ថែមដូចជាសាឡាត់ចាជាមួយនឹងត្រសក់ចាជាមួយនឹងស្លឹកគៀនឆាយចុងក្រោយនេះគឺនាងខ្ញុំមាននៅស្លឹកខ្ទឹមណាគ្រឿងផ្សំផ្សេងទៀតមានដូចជាអំបិលខ្នុរស្ករត្នោតបងប្អូនចាជាមួយនឹងទឹកត្រីប្រេងខ្យងជាមួយនឹងប្រេងល្ងចានេះគឺស្រាចិនណាបងប្អូនចាក៏មានជាមួយនឹងក្រូចឆ្មាជាមួយនឹងខ្ទឹមសជាមួយនឹងខ្ញីចាហើយក៏មាននគរសក្រីស្លឹកក្រូចសើចចាមានជាមួយនឹងម្ទេសម៉ាឡេចុងក្រោយក៏មានម្ទេសហិលណាចាបន្ទាប់ពីនាងខ្ញុំលាងសម្អាតត្រីរួចរាល់ហើយគឺយកត្រីនេះគឺមកអង្កត់សាច់ត្រីបែបនេះណាបងប្អូនចាយើងធ្វើការអង្កត់គឺចន្លោះបែបនេះចាពីលើចុះក្រោមណាចាហើយក៏យើងធ្វើការអង្កត់ទាំងសងខាងណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមនៅអំបិលបន្តិចចាជាមួយនឹងស្រាចិនបន្តិចចាបងប្អូនចាហើយយើងច្របាច់សាច់ត្រីរបស់យើងហ្នឹងឲ្យចូលជាតិជាមួយនឹងអំបិលជាមួយនឹងស្រាចិនណាចាយើងធ្វើបែបនេះសងខាងដើម្បីកាត់បន្ថយនៅភាពឆ្អាបរបស់ត្រីហើយធ្វើសាច់ត្រីរបស់យើងរឿងសាច់ល្អទៀតផងណាបងប្អូនយើងធ្វើការម៉ាស្សាជាមួយនឹងសាច់ត្រីរបស់យើងហ្នឹងតិចចាបែបនេះទៅដើម្បីឲ្យសាច់ត្រីរបស់យើងចូលជាតិបានល្អណាបន្ទាប់មកនេះខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមនៅក្នុងពោះត្រីចាបន្ថែមជាមួយនឹងខ្ញីពី3ចំណិតទៅចារួចហើយក៏បន្ថែមខ្ញីនៅលើសាច់ត្រីរបស់យើងដូចគ្នាណាបងប្អូនចាបន្ទាប់ហើយក៏យើងទុកត្រីរបស់យើងនេះមួយឡែកសិនណាចាដើម្បីចូលជាតិបានល្អសិនចាទុកត្រីមួយឡែកហើយគឺយើងមកដាំទឹកក្នុងឆ្នាំងចំហុយឲ្យពុះសិនណាបងប្អូនទើបយើងយកត្រីនេះមកដាក់ចំហុយចាដែលនាងខ្ញុំមានបន្ថែមជាមួយនឹងគល់សក្រីចាជាមួយនឹងស្លឹកក្រូចសើចធ្វើឲ្យត្រីរបស់យើងកាន់តែមានក្លិនឈ្ងុយប្រហើរបងប្អូនចាក៏មានបន្ថែមជាមួយនឹងស្លឹកគៀនឆាយជាមួយត្រីរបស់យើងផងដែរចាដាក់ចំហុយនេះគឺប្រហែលជា20នាទីសម្រាប់រយៈពេលចំហុយគឺអាស្រ័យទៅលើទំហំត្រីរបស់យើងបងប្អូនចាកំឡុងពេលចំហុយត្រីគឺនាងខ្ញុំចាប់ផ្ដើមរៀបចំចិញ្ច្រាំខ្ទឹមសសិនណាចាចាប់ផ្ដើមហាន់គល់ខ្ទឹមនេះដើម្បីដាក់ជាមួយនឹងខ្ទឹមសរបស់យើងណាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមហាន់ជាមួយនឹងស្លឹកខ្ទឹមរបស់យើងនេះជាកង់ខ្លីៗតូចៗបែបនេះណាបងប្អូនសម្រាប់ស្លឹកខ្ទឹមនេះដែរបងប្អូនចង់ហាន់ខ្លីក៏បានចង់ហាន់វែងក៏បានតាមចំណង់ចំណូលចិត្តណាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមហាន់ជាមួយនឹងម្ទេសម៉ាឡេដែលយកគ្រាប់ចេញហើយហាន់ឲ្យរាងល្អិតទូចបងប្អូនសម្រាប់មុខម្ហូបនេះប្រសិនបើបងប្អូនញ៉ាំហឹលគឺបងប្អូនអាចប្រើម្ទេសហឹលចំនួនម្ទេសម៉ាឡេក៏បានដែរណាសម្រាប់ម្ទេសហឹលវិញគឺនាងខ្ញុំដាក់តែបន្តិចទេដោយសារតែកូនគាត់មិនសូវចេះញ៉ាំហឹលប៉ុន្តែប្រសិនបើបងប្អូនដាក់ម្ទេសហឹលច្រើនគឺរឹតតែឆ្ងាញ់ណាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំដែលខ្ញុំប្រើនៅស្ករត្នោតឬក៏យើងហៅមួយទៀតថាស្ករក្រហមនេះចំនួន2ស្លាបព្រាបាយ
ចាសម្រាប់ស្ករនេះដែរប្រសិនបើបងប្អូនចង់ប្រើស្ករសក៏បានដូចគ្នាដែរណាចាដល់នាងខ្ញុំមកបន្ថែមជាមួយទឹកក្តៅអ៊ុនៗណាចាចំនួនកន្លះចានចង្កឹះបន្ទាប់មកគឺយើងច្របល់ស្ករនេះឲ្យរលាយសព្វចូលគ្នាណាចាចារួចហើយគឺបន្ថែមទឹកត្រីចំនួន2ស្លាបព្រាបាយជាមួយនឹងទឹកក្រូចឆ្មានេះគឺចំនួន3ស្លាបព្រាបាយចាបន្ថែមប្រេងខ្យង1ស្លាបព្រាបាយកូរឲ្យរលាយសព្វបន្តិចមកចាបន្ទាប់មកទើបនាងខ្ញុំបន្ថែមជាមួយនឹងអំបិលខ្នុរកន្លះស្លាបព្រាបាយចាបន្ទាប់មកគឺយើងកូរគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាសិនណាបងប្អូនអាចភ្លក្សរសជាតិហើយអាចថែមថយទៅតាមចំណង់ចំណូលចិត្តណាចាដោយសារតែទឹកគ្រឿងផ្សំរបស់នាងខ្ញុំនៅស្ទើរនៅរសជាតិផ្អែមបន្តិចដូច្នេះហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករក្រហមនេះចំនួនកន្លះស្លាបព្រាបាយទៀតណាចាហើយកុំភ្លេចបន្ថែមជាមួយនឹងអំបិលបងប្អូនបន្តិចចាដើម្បីឲ្យទឹកគ្រឿងផ្សំរបស់យើងនេះគឺមានរសជាតិមុតឆ្ងាញ់ណាចាពីព្រោះសម្រាប់ទឹកគ្រឿងផ្សំចាប្រសិនបើយើងបន្ថែមជាមួយនឹងអំបិលបន្តិចចានឹងធ្វើឲ្យគ្រឿងផ្សំរបស់យើងនេះកាន់តែមានរសជាតិដិតឆ្ងាញ់ណាបងប្អូនចាកូររលាយសព្វចូលគ្នាហើយគឺបន្ថែមជាមួយនឹងខ្ទឹមសចាជាមួយគល់ខ្ទឹមជាមួយនឹងម្ទេសរបស់យើងនឹងចូលទាំងអស់ណាបងប្អូនចាឥឡូវនេះទឹកគ្រឿងផ្សំរបស់នាងខ្ញុំគឺរួចជាស្រេចហើយគឺងាយហើយលឿនរហ័សមែនទេចាហើយសម្រាប់រសជាតិទឹកគ្រឿងផ្សំរបស់នាងខ្ញុំវិញគឺនាងខ្ញុំយករសជាតិប្រៃផ្អែមជូររាងមុតណាបងប្អូនចានៅពេលដែលយើងស្រោចពីលើត្រីចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ចានចាដែលដាក់ត្រីចំហុយដែលឆ្អិនក្តៅនេះចាដាក់នៅលើចានបន្លែរបស់យើងមកចាបន្ទាប់មកគឺដួសទឹកគ្រឿងផ្សំនេះគឺស្រោចពីលើសាច់ត្រីរបស់យើងណាដើម្បីឲ្យសាច់ត្រីរបស់យើងហ្នឹងគឺចូលជាតិបានល្អជាមួយនឹងគ្រឿងផ្សំណាចាសាច់ត្រីរបស់យើងក៏ឈ្ងុយហើយទឹកគ្រឿងផ្សំក៏ឆ្ងាញ់ដែរចាបន្ទាប់មកគឺយើងបន្ថែមសោភ័ណភាពនិងក្លិនឈ្ងុយអំពីស្លឹកខ្ទឹមមួយមុខទៀតណាចាសម្រាប់មុខម្ហូបត្រីចំហុយក្រូចឆ្មារបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយចាកុំភ្លេចណាចំអិនញ៉ាំទាំងអស់គ្នាណាបងប្អូនចាប្រសិនបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាប្រសិនបើពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ